ជឿតំងម៉ាស៊ីរីបុលវិញស្នាមបងលីរុកណាប៉ៃជួយគុំតាំងអាយ៉ាចូលធម្មតារបស់ជីរីបុលអាយ៉ាហ្វាន់កូលសា3 4 5 6 4 5 6បាទអាចខុសតាមទីកាចូលដៃចូលដៃទួតជើងតាចូលដៃនេះវិញម៉ាហ្វាយនៅតែ9នាទីកីឡាករបកគលក្រហមបាសៀតពីបុលកីឡាករបកគលភៀវម៉ាលីរតនាបាទកលោធនតកុលកបឡោនៅទីបាទឡោពេញលេងសម្រាប់នាទីបាទគ្រីជាប់ច្បាប់នៃការប្រកួតអាចមានសិទ្ធិលេងបានបាសៀនីបុលកូនក្រហមបាទម៉ាលីរតនាបុកគូនគេតោះទៅមកមែនទេម៉ាយ៉ាលូវេរបស់ម៉ាលីរតនាវាយចូលទៅទាំងរបស់ម៉ាលីរតនាបាទសៀនីបុលវាយរកគុំប្រចាំអស់ដល់គោលដៅចូលដៃចូលដៃមួយទៀតលូវេស្ដាំរបស់ម៉ាលីរតនាតោះកាប់ជើងរបស់បាសៀនីបុលវាយស្ដាំរបស់ម៉ាលីរតនាវាយចូលទៅទាំងអាយ៉ាចូលធម្មតារបស់ជីរីបុលអាយ៉ាហ្វាន់កូលសា3 4 5 6 4 5 6 7 8 9ប្រកួតបន្តប្រកួតបន្តណាទួតអើយបាទឌូលហាត់ខាន់បាទមកគូលសបាទលោកកញ្ញាកដាខែផលប្រាប់ទៅលើសៀនីបុលថាឌូលហាត់ខាន់បាទប្រយ័ត្នប្រយែងតែហ្នឹងកថាអំរងពេលនៃការថែហ្នឹងបាទអាចខុសថាទីកចូលដៃចូលដៃទួតជើងតាចូលនេះបានអាចប្រកួតបានបាទរួមគ្នាម្ដងមានបញ្ហាសម្រាប់កម្មវិធីចាញ់តែមួយម្ដងទៀតបាទយ៉ាងណាក៏ដោយតាចូលតាមលីរតនាព្រៀងជាប់រស់ជាបុលច្បាប់នៃការធ្វើឲ្យមានចិត្តខ្វៃបានសម្រាប់កម្មវិធីបាទមហាចតាចុកជារៀបរៀងខ្លួនតាប្រាក់កំពុងរងចាំ8សាងរៀលឆ្វេងស្ដាំអរគុណដល់ខាងលីរវីចូលចូលដៃរបស់ស៊ីលីមុនជំគុំរបស់ម៉ាលីរតនាត្រូវបាល់
បញ្ចប់ការប្រកួតទៅហើយអរយោហ៊ុនឡាអានេះគឺថាគូសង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 ៀងលៀងអត់ចាំយូរអីយ៉ូនេះចាក៏ថាសៀនវិបត្តិមកគ្រូបានលោកគ្រូមកសម្មឺដៃលោកគ្រូបង្ហាញជួយលោកបាសង្ឃុំតែគ្នាកាន់តែចាស់កាន់តែហើយចាល្អមែនទេតែល្អតែពីរទៅម្ដងបាទតែគូនេះបានចង់សងសឹកហើយមកទៅការប្រកួតបាញ់មិញមកខ្លែប្រទេសបងប្អូនបាទចាព្រោះមួយដៃមួយដៃរបស់អ្នកទាំងពីរគឺធ្ងន់អត់អីទេបាទម៉ៃកាន់តែច្រើនជាមួយយើងកាន់តែតាំងបាទអរគុណអ្នកដែលមកទៅទស្សនកម្មជាទីមេត្រីអរគុណតាមខេមបូឌីាខ្ញុំបាទសូមប្រកាសលទ្ធផលជាផ្លូវការតែម្ដងសូមអបអរសាទរដល់កីឡាករ